ម្ដេចតេជោនាយករដ្ឋមន្ត្រីណែនាំឲ្យសិក្សាពីផលប៉ះពាល់ពីការជីកប្រេកហ្វូណនតេជោទំនុះទៅសម្បត្តិកែបន្ថែមទៀតសូមគោរពជំរាបសួរពុកម៉ែបងប្អូននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោហ៊ុនសែនបានណែនាំឲ្យក្រុមការងាររាជរដ្ឋាភិបាលសិក្សាពីផលប៉ះពាល់បរិស្ថានដែលបណ្ដាលមកពីទឹកសមុទ្របន្តទៅទៀតនិងបន្តពិភាក្សាជាមួយគណៈកម្មការចម្រុះនៃគណៈកម្មាធិការទន្លេមេគង្គបន្ថែមទៀតអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាឥដាមផៃស៊ីផានបានឲ្យដឹងនៅថ្ងៃទី19ខែឧសភាឆ្នាំ2023នេះថាសម្ដេចតេជោបានណែនាំបែបបទក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីបន្ទាប់ពីបានពិនិត្យលើរបាយការណ៍ស្ដីពីកិច្ចប្រជុំរបស់គណៈកម្មការអន្តរក្រសួងដើម្បីសិក្សានិងអនុវត្តគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់ដែលត្រូវប្រសិទ្ធនាមថាជាប្រេកជីកហ្វូណនតេជោគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់នេះដែលជីកប្រេកបើកផ្លូវទឹកពីរាជធានីភ្នំពេញទៅកាន់សមុទ្រនៃខេត្តកែបនិងត្រូវធ្វើកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបដែលមានប្រវែងប្រមាណជា180គីឡូម៉ែត្រដែលមានការសាងសង់សន្ទះផ្លូវនាវាចរចំនួន3ផងដែរនៅក្នុងខេត្តកណ្ដាលខេត្តតាកែវនិងខេត្តកែបដើម្បីទប់លំហូរទឹកប្រៃចូលក្នុងទឹកទន្លេតាមរយៈការសិក្សាគម្រោងនេះនឹងត្រូវប្រើប្រាស់ទឹកជាមធ្យមតិចជាង 2% ប៉ុណ្ណោះពីទន្លេនិងប្រែកធម្មជាតិក្នុងស្ថានភាពរបបជលសាស្ត្រធម្មតាខណៈក្នុងករណីមានការប្រែប្រួលអាកាសធាតុដែលធ្វើឲ្យកម្ពស់ទឹកសមុទ្រកើនឡើងលើស2កន្លះម៉ែត្រនោះអាចបណ្ដាលឲ្យមានការជ្រៀតចូលទឹកប្រៃពីសមុទ្រក្នុងកម្រិតអតិបរមាត្រឹមតែ 1.23% ប៉ុណ្ណោះដែលបរិមាណនេះជាចំនួនតិចតួចនិងមិនអាចធ្វើឲ្យប៉ះពាល់ជាអវិជ្ជមានមកលើបរិស្ថាននិងប្រព័ន្ធអេកូឡូស៊ីនោះឡើយរបាយការណ៍ដដែលក៏បានបញ្ជាក់ថាក្នុងករណីដែលបិទសន្ទះផ្លូវនាវាចរ 100% ក្នុងមួយថ្ងៃនោះកម្រិតទឹកនៅដដែលដោយនឹងមិនបណ្ដាលឲ្យមានផលប៉ះពាល់ឬបាត់បង់ឬប្រែប្រួលលំហូរទឹកនោះទេគម្រោងប្រែកជីកនេះគឺជាគម្រោងប្រវត្តិសាស្ត្រទី1ក្នុងវិស័យដឹកជញ្ជូនតាមផ្លូវទឹករបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីតភ្ជាប់ប្រព័ន្ធទន្លេមេគង្គនិងផ្លូវសមុទ្រត្រូវចំណាយពេលសាងសង់រហូតដល់ទៅ4ឆ្នាំនិងត្រូវបានប៉ាន់ប្រមាណថាត្រូវចាយទុនវិនិយោគប្រមាណជា1700លានដុល្លារសហរដ្ឋអាមេរិកផងដែរគួរបញ្ជាក់ដែរថាគម្រោងប្រែកជីកនេះកំពុងសិក្សាដោយក្រុមហ៊ុន2គឺក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្មចិន CRBC និងជំនាញការរបស់ក្រុមហ៊ុន Water Transport Consultant ដែលហៅកាត់ថា CCCC គួររំលឹកដែរថាគម្រោងនេះនឹងជួយកាត់បន្ថយចំណាយជាង100គីឡូម៉ែត្រចំពោះការដឹកជញ្ជូនតាមផ្លូវទឹកតាមទន្លេបាសាក់ដោយមានស្រាប់នេះគឺចាប់ពីកំពង់ផែភ្នំពេញទៅកំពង់ផែប្រទេសវៀតណាមបើធៀបនឹងកំពង់ផែភ្នំពេញទៅកាន់កំពង់ផែដែលចេញនៅកែបនិងកំពតសូមអរគុណ